សួស្តីបងប្អូនបាទថ្ងៃនេះសូមណែនាំផលិតផលថ្មីដែលនឹងត្រៀមដាក់លក់នៅក្នុង Atomy កម្ពុជាគឺធុងចម្រោះទឹកបាទត្រៀមដាក់លក់ឲ្យបងប្អូនបាទអញ្ចឹងអត់ដែលមានទេណាបងប្អូនក៏ពិតផលិតផលផ្សេងម៉ាកផ្សេងនៅខ្មែរយើងមានច្រើនណាស់បាទប៉ុន្តែតកតងនឹងធុងចម្រោះទឹកស្អាត Atomy នេះគឺអត់មានទេយើងមានតែគ្រឿងសម្អាងអាហារសុខភាពរបស់ប្រើប្រាស់ប្រចាំថ្ងៃប៉ុន្តែធុងចម្រោះទឹកនេះគឺជាតម្រូវការមួយពេញនិយមមែនទែនបាទសប្តាហ៍នេះហើយខ្ញុំគ្រាន់តែបង្ហាញពី function មួយចំនួនរបស់ធុងចម្រោះរបស់យើងនេះគឺថាច់បិទបើកមកហើយយើងអាចប្រើទឹកក្តៅនេះណាទឹកក្តៅទឹកត្រជាក់បានកំណត់សីតុណ្ហភាពអង្សានេះរហូតដល់98បាទហើយមានធុងចម្រោះមាន filter ចម្រោះទឹកនោះ3 3ហើយនេះគឺយើងកំណត់យើងចុចម្ដងទៅចង់បានទឹកប្រហែល120 200ឬក៏500ឧទាហរណ៍ណាតេស្តមួយណាដាក់ពុំមកចេញអត់បាទអូនេះនេះយើងស្គាល់នេះថ្មីពេកវ៉ាវនេះចេញមកមាន Blu-ray ទៀតនេះហើយអឺយើងអាចអឺប្រដាប់អានេះសម្រាប់កាន់ដកចេញមកយើងទៅចាក់ណាមកយើងញ៉ាំបាយអីយើងខ្ជិលចុចទៅយើងយកដាក់លើតុអាហារអញ្ចឹងទៅយើងអាចនឹងចាក់ភ្លាមភ្លាមញ៉ាំភ្លាមភ្លាមអានេះគឺចម្រោះទុកចោលបាទហើយនេះធុងទឹកដែលយើងអត់ប្រើទៅយក auto ចូលទេគឺយើងបើកឬក៏ដួសទឹកចាក់ចូលតែម្ដងងាយស្រួលបាទងាយស្រួលអញ្ចឹងត្រៀមដាក់លក់នៅក្នុង Atomy កម្ពុជាអញ្ចឹងបងប្អូនអាចកក់មុនបាទគេហៅថា pre order មុនបានណា pre order មុនបានស្អាតណាស្អាតអញ្ចឹងខ្ញុំដឹងថាទិញមួយមុនគេហើយបាទ OK អញ្ចឹងគឺក៏ពិតនៅផ្ទះមានមួយដែរប៉ុន្តែផលិតផលផ្សេងទេដោយសារតែ Atomy យើងអត់ទាន់មានឥឡូវនេះគឺយើងមានគឺពិសេសមែនតើ option វាមុខងាររបស់វាគឺច្រើនច្រើនច្រើនមែនតើបាទហើយ filter វាបានយូរទៀតរហូតដល់ជិត1ឆ្នាំហ៎បាទអញ្ចឹងពិសេសមែនតើបាទនេះ logo Atomy បាទខាងក្រោយនេះក៏មាន logo Atomy ដែរនេះបាទអញ្ចឹងនេះជា sample ជាគំរូមួយដែលយើងធ្វើតេស្តនៅក្នុងក្នុង Office Atomy កម្ពុជាហើយនឹងយកមកឆាប់ឆាប់បាទអរគុណច្រើន។